គ្រប់ជម្រាបសួរពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតបងប្អូនអរគ្នាក៏ដូចជាបងប្អូនដែលតាមដាន Tech Screen បាទក៏ដូចជា YouTube និងបណ្ដាញសង្គម TikTok បងប្អូនអរគ្នាដូចជាការសន្យារាល់ដងដែលយើងបានសន្យាថាបន្ទាប់ពីមាន stock ថ្មីរៀបចំរួចយើងនឹងចេញវីដេអូបដាមកបងប្អូនណាអញ្ចឹងបងប្អូនដែលតាមដាននៅក្នុង YouTube រៀង late បន្តិចដោយសារតែមានវីដេអូខ្លះអត់បានចូល YouTube ទេប៉ុន្តែសម្រាប់បងប្អូនដែលចូលក្នុង Page ភាគច្រើនក៏ឃើញតែម្ដងបាទគ្រប់វីដេអូទាំងអស់អូខេអញ្ចឹងមួយនេះនៅឆ្វេងដៃខ្ញុំនេះគឺVoltra បងប្អូនណាបាទពណ៌ទឹកប្រាក់បងប្អូនពណ៌ទឹកប្រាក់អញ្ចឹងពណ៌ដែលបងប្អូនដែលជា fan ពណ៌ទឹកប្រាក់020ហើយមួយនេះបងប្អូននៅក្នុង caption ធ្លាប់ឃើញហើយវីដេអូក្នុង caption យើងដាក់បានជារូបសន្លឹកតិចទេតែសារតែរៀបចំហើយមួយរយៈនេះរៀងរវល់តិចមិនបាន review បងប្អូនអញ្ចឹងថ្ងៃនេះយើងសូមមកនាំបងប្អូនទាំងអស់គ្នាសូមបញ្ជាក់ថាផ្លាកលេខនេះយើងទៅមិនទាន់ថ្មីដែរទេម្ចាស់ដើមយើងទិញបាទ 2BS 4131បាទចំពោះផ្លាកលេខមើលទៅលេខស្អាតតែបងប្អូនដូចជាលេខកំងអញ្ចឹងបាទ4131ស្អាតអូខេបងប្អូនទាំងអស់គ្នាមកកាមេរ៉ាមកខាងនេះមកនាំបងប្អូនទាំងគ្នាមើលពីគ្រឿងក្នុងមុនសិនហើយតម្លៃទឹកថ្នាំនៅ 80% បងប្អូនណាជារួមទៅបាញ់បន្តិចបន្តួចទៅលើសាច់ដែកដោយសារតែស្កូតបាទហើយបើនិយាយពីអេតាម៉ាស៊ីនវិញសាររួចបងប្អូន 100% ហ្មងហើយបងប្អូនមកអញ្ជើញមកមើលគ្រឿងក្នុងហើយបើនិយាយពីពណ៌ប្រព័ន្ធគ្រឿងក្នុងបងប្អូនស្អាតស្ទឹងថាមួយនេះខ្ញុំរ៉េតឲ្យ10លើ10គ្រឿងក្នុងហើយតែបានខ្ញុំរ៉េត10លើ10ទេបងប្អូនតាបឡូស្បែកពូកក៏ថ្មីបាទដូច0វា020ប៉ុន្តែស្បែកពូកវាដូច022បងប្អូនថ្មីដៃចកោដាក់សូមហើយតាបឡូគ្មានកន្លែងសឹកបន្តិចទេបាទធម្មការគេក៏ស្អាតបាទចកលេខអីស្អាតទាំងអស់បងប្អូនណាសោពីគ្រាប់សំណុំម្ចាស់ដើមប្រើនៅ Camco City ទូកោកយើងហ្នឹងបងប្អូនមកកាមេរ៉ាទៅចាប់ទៀតទេបងប្អូនឥឡូវយើងមើលមកផែននេះក្លុកក្លៀតខ្ចៅខ្ចងប្រឡងនេះបងប្អូនណាឃើញទេថ្មីគ្មានកន្លែងណាទាស់ទេបងប្អូនបាទឯចំណែកភ្លីវិញដូចខ្ញុំនិយាយអញ្ចឹងគ្រប់ជ្រុងពីមុខរហូតដល់ក្រោយប្រឡងខ្សែខ្ចងភ្លីបាទកាយ៉ៅ 100% បងប្អូនណាគឺស៊ីនតែម្ដងបាទគ្មានកន្លែងណាដែលបាញ់ចូលក្លុកលៀតទេបាទមួយនេះយើងចាំបានថានៅថ្មីមុនបងប្អូនឃើញពណ៌សផ្លាកលេខ 2BL អញ្ចឹងក្នុងបន្ទុកវាក៏ខ្ញុំបានធ្វើវីដេអូដែរគឺវាចូលលំដាប់80 90ហើយប៉ុន្តែតម្លៃពណ៌ទឹកប្រាក់នេះគឺលើសពណ៌សនឹងទៀតបងប្អូនណាបាទមកពូកខាងក្នុងអីទាំងមុខទាំងក្រោយបងប្អូនណាបងប្រុសគាត់គឺជាមន្ត្រីរាជការម្ចាស់ឡាននេះបងប្អូនណាគាត់ជិះថែណានៅភ្នំពេញយើងទេនៅធ្វើការដោយសារតម្រូវគាត់ដូរសេរីយកឡង់កាសើបាទតាមខ្ញុំដឹងតែខ្ញុំទិញមកបងប្អូនណាខ្ញុំសួរគាត់ទៅគាត់មានបំណងចង់បានឡង់កាសើវិញបាទហើយយើងក៏ទៅទិញគាត់ទៅបាទហើយសម្រាប់ភ្លីនេះថ្មីណាបងប្អូនណាឃើញនេះប្រេបាទកាយ៉ៅនៅទាំងអស់ភ្លីនៅទាំងអស់គ្មានកន្លែងណាដែលថាយើងមានប៉ះពៀឬធ្វើទេហើយធម្មតាភាគច្រើនខ្ញុំឃើញកន្លែងនេះវាមានសឹកខ្លះទីទូទៅស្រិនបងប្អូនក៏ប៉ុន្តែដល់ឡែកកន្លែងមួយនេះគឺអត់មានសឹកទេនៅស្អាតទាំងអស់ហើយបងប្អូនសួរថាមកទិញទៅឃើញកន្លែងនេះសឹកតិចបងប្អូនកំសាន្តទៅខ្សែរបស់ស្រិនទេខាងក្នុងនេះចាប់ពី019 020រយៈពេល6ឆ្នាំ5ឆ្នាំគឺវាតែមានហើយបងប្អូនណាគឺនៅតែមានបញ្ហាយើងចូលមកដល់ខាងក្រោយបងប្អូននេះបងប្អូនចាំបានទេ Revo បាទ Revo គឺមានក្លុបនេះមួយហើយក្លុបនេះគឺខ្ញុំគិតថាក្លុបនេះបើកបានហើយបើសិនជាទាញបញ្ឈរចេះបាន2ម្ដងបាទបញ្ឈរបានហើយក្លុបនេះមិនថោកទេបងប្អូនណាបើសិនតែយើងគិតទៅគឺ1000ជាងមកសម្លាញ់ជួយទាញតិចមកជួយទាញចេះនេះទាញចេះលើកចេះបាទលើកមិនលើកពីខាងហ្នឹងហើយអូខេអូនេះឃើញហើយមកអូខេបងប្អូនអរគុណយើងក្លុបមួយក៏គ្នាទាំងអស់អញ្ចឹងវាប្រើមកសបូមបាទប្រើបូមណាហើយមាំបងប្អូនណាជើងត្រូដល់តែ4មាំអញ្ចឹងសមាជិកបងប្អូនដែលនៅពីក្រោយឡាននេះអាចអង្គុយបាទអញ្ចឹងពេលមានពលឺថ្ងៃមកបងប្អូនឃើញមានដបូល 100% បាទអញ្ចឹងអត់បញ្ហាទេហើយក្លុបមួយនេះសួរថាដូចខ្ញុំនិយាយអញ្ចឹងគឺថាសួរថាខម1000ដូចជាអត់មែនទេបងប្អូនណាអូខេចំណុចផែននៃទ្រុងបងប្អូនឃើញនេះកាមេរ៉ាទ្របបងប្អូនឃើញហើយបើសិនជាម្ចាស់អត់ថែវិញអត់មានកាមេរ៉ាទេឡានមួយមកបងប្អូនឃើញហើយកាមេរ៉ាទ្របហើយភ្លីកលុកក្លៀតប្រឡងខ្ចៅខ្ចងអីគឺនៅស្អាតទាំងអស់បងប្អូនណាដៃជើងវាទ្រុងខាងក្រោយអីអញ្ចឹងអត្ថប្រយោជន៍គឺទទួលបានក្លុបនេះដូចខ្ញុំនិយាយអញ្ចឹងហើយបងប្អូនអាចបត់វិញមកបត់សាថ្មីតិចមើលម្លាញ់គេបត់ចុះក្រោមហ៎បត់មិន ទី
tiên nhỉ tiên sai chẳng mẹ ok thì dương tiên chẳng mẹ ok của to máu dương đại chân sân máu dương lược chạy ok hãy dương tiên chạy mình ok này ok tịch thà tịch mất bà club ní nhung tầm chú ban pi để bong bồn ti muối ở hai lạ revo đại dương lụa tay sơn mà phay môi nữa cái men đằng đài bong bồn lấy chú ban môi tia này sao miên chạ đó pi club bong bồnตะเกียข้างนี้เซนบางคนบ่าทวีบุญขอบนี้คือเซนบ่าอดสกุลไทยอ่ะยี่รู้มันจัดไทยสลายอดสกุลหลังสะอาดไอ้ปิเจ้านะวิมินสกุลตีใจไวโปลีได้ที่บางคนแต่เอาหินบังได้แต่สายยังตุกสินวิ่งจังบัดสินจะบางคนมันเมื่อเคยมีในสกุลมันติ้งเป็นตัวในเรื่องนั้นแต่ซาแต่ยังอัดบังอัดปากปอตุกน้ำสินเต็มนองบ่ามาข้างตะกงเด็ดบ่าประมาณผมเปิดเมื่อแผ่นปอนกิโลเชียงมา4 กิโลไม้สินบ่าโซนไฟสินมือที่สั่นบางคนทำไมเมนตาบางคนเนี่ยเคยบ่าวเมนตามาครึ่งนี่เมนตาใหญ่ออกตัวให้ปอตะกระเต้เบิดสินใหญ่บางคนกระทาจำนองจำโนบางคนเติมปอนั่งกลมซ่าบางคนแต่อยู่ทำไมเนี่ยทำไมเป็นเต้นไอ้มาสินบังใหญ่ยมเนี่ยชี้ให้ยมซาlà bong ai muốn đừng tinh về chạc quát bong bóng đừng ấy nhầm tròn trong 2 kg đấy không 3 kg đấy cho bà làm mấy mưa sân ấy ta mà sân bà mà sân thông bay cho pi bong bóng smooth bà bọc puk liên một sân smart rồi 2 bong bóng á poly rồi liền này chân ọt miên pành 2 att nơi ta bong bóng tha thầm nạp bảo rom thầm máu cứ mưa mòn bà ta bố xin bong bóng đấy nè camera chắp tinh máu nè cái giá nơi xin bà pli thằng cu ní cái nơi xin thứ 5 okปอทางข้างปลองชายช่องตอนมีดอกเตสินงอบอกนะมีสนามสกอร์สนามซาวไอ้ที่ยี่ดูตั้งเมื่อคืนนี้ยมเป็นยูบองปูนออกซัดชิมมองบ่าไอ้บองปูนมือคืนบ่าจังในสรุปใส่กระไดเมาปีมุกดอกร้อยคือออมยินปากบอกcái nàoบองปูนถึงนี่มาร้อยพี่ร้อยเอาไอ้แม่เจ๊ใหญ่ใหญ่บ่าออมยินปากบอกไอ้ที่แต่ตักน้ำไอ้มีนจุกละแต่ซาแต่โกดใหญ่โดยยังจุกไหลโป้ให้นึงตะเกียติ๊กปอนติ๊กแต่ปนนั่งไงบ่าให้พลาดเล็กกับยังจนทำไมเอาได้สำหรับเครื่องนี้ยมดีเทลให้บองปูนนะให้ยืนยันวิออปชั่นวิ่งบองปูนนั่งให้วอลตระคือเซนเซอร์มาจุ้มแปลกออโต้กับไอ้จอดบ่าให้โซนมาเพย์คือจะเคียงนี้ลางบุญจุงให้มีฟอกลายบ่าโดให้มันโดยโซนดำบุญเด้สมาร์ทคีย์บองปูนนะซาวปีกรอบบ่าสบะกล้องปริสตันบุญกรอบใน70-80%บ่าบองปูนไอประมาณอยากเป็นหมดชั้นตั้งหมดชั้นกระลาติดอัดเมียนเอาไว้ที่บ่าไอกระซากรุบmua mà trả đá mong ôn trong cắt mua pin các bạn này mà rồi ok dân video detail mùi ní nhưng people này tăng pi mà trốn là hô đào mà hàng mục ba là hô được hàng khăn chẳng bằng bộ mang khơi nhau hết này ba nơi tay làm lại tê chẳng nơi tay làm lại tê ok là lấy những chỗ lao làm lại bằng bộ nọ này mà kêu ní lụa chun bằng bốn không làm lại bay mớn pram pon pram bay rồi bay mớn pram pon pram bay rồi bà hai bằng bốn su tha hiện slide mấy bàคือไกลจังมุนโดยยังมันไปแจกวิดโอไอ้ท่าหลือคืออย่างไกลจังมุนที่ได้ไอ้เบอร์สันนี่ละบอล้อโหทุกไลค์ก็บ้าได้มาหมดคนนี้ไอ้เบอร์คือได้บางบนมือวิดโอนึงตามปูมิอย่างนี้ตามจนบอสสงสัยเคยนึงโดยบ้านนึงท่ายึงมาเมื่อลานตัวจังนะบางบนมีในท่าโดยบางปูนบ้านมาเมื่อลานนะปูกระโหลกกระลิดซากช่องปลงตั้งปิดโขยโหดักข้างขนมยังดีแทบปราบบางปูนเอาให้บ่าเยอะเอาเมียงไหลนาตีให้วิดโอนี่ส้มไปแจกท่าเจนวิดีโอนี้คือปกไม้บองปูนออกนี้มาเมื่อก็โดยขี้บ่าสั่งนามา100%โดยขี้กว่าท้าตระการมือปอนเพลิงแต่มาซึ่งจึงโคมบ่าแต่ปันตั้งแต่บองปูนนะมือสะมือปอบเลยไอ้ตียังเอาให้ออกมีไอ้ตีบองปูนนะจังกำร้ายมันช่วยมือมันจุ่มติ๊กมั้งบ่าช่วยไปแจกมือเตี้ยเพลย์จังปกไม้บองปูนแต่สู้เรื่องปุ่นเพลย์ชนำนี้โซนปีปอนมาเพย์บุญvì mà liên học sớm hơn mà muốn bằng đôi giày và like năm níปีปอนเพย์แผนเนี่ยใครดับมวยยังเนี่ยใครดับนี่โซนมาเพย์ในแต่มาเพย์เมื่อนี่บางบอลบ่าเจ้าให้บางบอลใหม่มาดอมมาตีเต้แต่$50ตียังมาซึ่งทอมใบใจปีเลยมาดอมพอดละเบือนออฟพอดกำนัดมาliên học sớm hơn này
បាទឡើងបារម្ភហើយបងប្អូនអាចយកទៅប្រើប្រាស់បានដោយពុនផ្លូវចាប់ពីឆ្នាំនេះទៅតែ$50ទេវាស្មើនឹងលុយខ្មែរ20,000អូខេអញ្ចឹងមានតែប៉ុណ្្នឹងឯងបងប្អូនទាំងអស់គ្នាណាអញ្ចឹងសម្រាប់វីដេអូថ្មីទៀតខ្ញុំនឹង detail បាទយើងបន្ទាប់មកយើងចូលដល់ XLS យើង021 XLT 022បាទ XLT 18បន្តទៀតនៅមានឡានជាច្រើននៅក្នុង stock អញ្ចឹងសម្រាប់ stock Ford មើលយើងមាន XLT 018 XLT 022បាទ Voltra XLS 021បាទ Voltra 020 Voltra 021បាទ Voltra 023 Ford ច្រើនណាបងប្អូនបាទនៅមាន Mazda 020ទៀតអញ្ចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេខ្ញុំប្រាប់បងប្អូនទាំងហើយអញ្ចឹងព័ត៌មានទាំងអស់សូមបញ្ចប់ត្រឹមវីដេអូនេះហើយតម្លៃក៏ចេញឲ្យបងប្អូនដែររងចាំតែស្ដាប់សំឡេងទូរស័ព្ទទៅនឹង Telegram បងប្អូនឆាតមកទេហើយនឹងតបបាយមានតែប៉ុណ្្នឹងទេបើពេញចិត្តកុំភ្លេចណាបងប្អូន35,800ជួបគ្នាវីដេអូក្រោយទៀតអរគុណកុំភ្លេចជួយ like ជួយ share ផងបងប្អូនបាយបាយសុខគិរិនជាទំនុកចិត្តរបស់លោកអ្នក